ជោគជតារិស័យខែឆ្នាំទាំង12សម្រាប់ថ្ងៃប្រហ័ទី20ខែមេសាឆ្នាំ2023លោកអ្នកនាងជាទីមេត្រីថ្ងៃនេះសូមលើកយកជោគជតារិស័យសម្រាប់ថ្ងៃប្រហ័ទ15រោចខែចែកឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី20ខែមេសាឆ្នាំ2023ដែលមានដូចតទៅ ឆ្នាំជូតធាតតឹកពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះល្អបង្គួររកកិច្ចការងារឬចំនួនជួយដោប្រចាំថ្ងៃប្រព្រឹត្តទៅយ៉ាងរលូននៅទទួលបានលាភសក្ការៈច្រើនគួសមគ្រាន់តែត្រូវចំណាយកម្លាំងកាយចិត្តច្រើនបន្តិចថ្ងៃនេះហាមានកម្មវិធីជប់ជុំមិត្តភ័ក្តិផឹកស៊ីដល់យប់ជ្រៅនិងត្រូវប្រុងប្រយ័ត្នកូនចៅកុំឲ្យដាច់ឆ្ងាយក្រែងមានផលមិនល្អកើតឡើងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ
នេះមធ្យមលោកអ្នកអាចនឹងមានអារម្មណ៍ហត់នឿយបន្តិចតាក់ទងនឹងកិច្ចការងារក៏ដូចជារបររស់ប្រចាំថ្ងៃតែសូមកុំអស់កម្លាំងចិត្តព្រោះអ្វីដែលយើងកំពុងគិតនិងអនុវត្តគឺជាការល្អនឹងនាំឲ្យយើងរីកចម្រើននៅថ្ងៃអនាគតចំពោះរឿងគ្រួសារនិងស្នេហាมันមានភាពរកាំរកូសណាមួយឡើយគ្រាន់តែមិនសូវជាមានរឿងសប្បាយចិត្តនិយាយរកគ្នាឆ្នាំខាលធាតុឈើពងយៈស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីឡើងខ្ពស់អស់លោកអ្នកនឹងបានជួបសំណាងធំដែលនឹងនាំដោយមនុស្សសម្បុរខ្មៅមានធំម្នាក់ហើយមនុស្សនោះគឺធ្លាប់ស្គាល់គ្នាជាមួយអ្នកកន្លងមកគ្រាន់តែមិនសូវបានទំនាក់ទំនងគ្នាចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមដោយស្រមោចនិងស្គរឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងមានកង្វល់ច្រើនទៅលើរឿងរ៉ាវការងាររកស៊ីនិងថ្ងៃអនាគតកង្វល់នេះកើតឡើងដោយសារតែការបាក់ទឹកចិត្តក្នុងការបំពេញភារកិច្ចមិនបានល្អបង្កឲ្យមានការស្ដីបន្ទោសពីចៅហ្វាយនាយហើយបើជាអ្នករកស៊ីអាចនឹងប្រឈមមុខចាញ់បោកគេចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានពាក្យប្រកែកតមាត់តកបន្តិចបន្តួចមិនបង្កជាធំដុំទេឆ្នាំរោងធាតុមាសពងទេវតាប្រុសអស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះមធ្យមលោកអ្នកអាចប្រកបរបររកស៊ីបានដោយទទួលបានផលល្អក្រាន់បើក្រាន់តែហាមទុកចិត្តអ្នកនៅក្បែរខ្លួនដែលមិនមែនជាគ្រួសារប្តីប្រពន្ធខ្លាំងពេកប្រយ័ត្នអស់អង្គច្រកឆ្នាំងដកឃ្លារឿងដើរលេងស៊ីផឹកចូលទេឲ្យបានមុនថ្ងៃលិចចំពោះរឿងគ្រួសារនិងស្នេហាមានភាពលោកល្អឿនយកចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះល្អបង្គួរត្បិតតែថ្ងៃនេះអស់លោកអ្នកមានអារម្មណ៍ថាហត់នឿយបន្តិចបន្តួចប៉ុន្តែលទ្ធផលការងារនិងការរកស៊ីរបស់អ្នកគឺទទួលបានយ៉ាងជាទីគាប់ចិត្តរាល់ការដើរហើរធ្វើដំណើរទីជិតទីឆ្ងាយប្រកបដោយសុវត្ថិភាពចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមនិងការតយោចិត្តគ្នាឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះរាសីមធ្យមរកកិច្ចការងារក៏ដូចជាដំណើររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកនឹងប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែទៀមទាឲ្យមានការកឹកគូវែងឆ្ងាយបន្តិចព្រោះហានិភ័យក្នុងការចាញ់បោកគេឡើងខ្ពស់ជាងសពមួយដងចំពោះរឿងគ្រួសារនិងស្នេហាมันមានភាពរកាំរកូសណាមួយឡើយឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះអស់លោកអ្នកដែលកើតឆ្នាំមមែរិស័យល្អបង្គួរអស់លោកអ្នកនឹងមានអារម្មណ៍ល្អប្រសើរព្រោះតែបញ្ហាទាំងប៉ុន្មានដែលកប់ក្នុងចិត្តជាយូរមកហើយនោះត្រូវបានដោះស្រាយជាបណ្ដាបណ្ដាដោយមានការជួយជ្រោមជ្រែងពីមិត្តភ័ក្ដិនិងសាច់ញាតិបងប្អូនបើជាអ្នកធ្វើដំណើរផ្លូវឆ្ងាយសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចជៀសវាងការធ្វើដំណើរនៅពេលយប់សម្រាប់រឿងគ្រួសារនិងស្នេហាមានការចុះសម្រុងគ្នាមិនមានបញ្ហាចោតឡើយឆ្នាំវកធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកើតឆ្នាំវករាសីឡើងខ្ពស់លោកអ្នកនឹងទទួលបានឱកាសថ្មីទាំងការងារនិងរបររស់ីដោយសារតែមានជំនួយពីមនុស្សជិតខ្លួនបញ្ហាទាំងប៉ុន្មាននឹងត្រូវដោះស្រាយជាអន្លើទៅតាមបែបផែននៃរបៀបវារៈរបស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអប់បំពង់ខ្ចីឆ្នាំរកាធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានពាក្យពោសរសើរឬរង្វាន់លើកទឹកចិត្តពីចៅហ្វាយនាយបើជាអ្នករកស៊ីនឹងមានអតិថិជនឬលុយកាក់ហូរចូលដូចតើចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមលោកល្អឿននិងយល់ចិត្តគ្នាកាន់តែខ្លាំងឡើងឆ្នាំចធាតុដីពងយៈស្រីអស់លោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងជួបគ្រោះថ្នាក់ណាមួយជាយថាហេតុដូច្នេះត្រូវកាត់បន្ថយការសប្បាយខាងក្រៅជាមួយមិត្តភ័ក្តិដាច់ខាតត្រូវចូលផ្ទះឲ្យបានមុនថ្ងៃលិចនិងហាមយកខ្លួនទៅបៀតជាមួយនឹងមនុស្សដែលទើបនឹងស្គាល់គ្នានិងហាមចំណាយលុយកាក់ទៅលើការបដាក់ទុននិងកក់ផ្សេងផ្សេងចំពោះរឿងគ្រួសារនិងស្នេហាมันមានបញ្ហារកាំរកូសណាមួយឡើយឆ្នាំកុលធាតុទឹកពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះឡើងខ្ពស់លោកអ្នកនឹងទទួលបានរង្វាន់លាភសក្ការៈជាច្រើនក្នុងឱកាសថ្មីនៅក្នុងវិស័យថ្មី
ីតាមរយៈការណែនាំពីមនុស្សក្បែរខ្លួនបើជាអ្នករកស៊ីនឹងទទួលបានទំនុកចិត្តពីដៃគូនិងអតិថិជនសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមលោកល្អឿនត្រជាក់ត្រជុំដូចទឹកអម្រឹត